mà lựcយករឿងមួយមកសម្រាយជូនអ្នកនរខ្ញុំមើលទៅពិតជាទំនងល្អមួយខ្លាំងមែនទែនដែលនិយាយអំពីនិស្សិតប្រុសៗមួយគូដែលជាពួកម៉ាក់សិក្សានៅគ្នាអញ្ចឹងដែលពួកម៉ាក់និស្សិតមួយហ្នឹងក៏មានតំណែងពិសេសវាយឡើងជាមួយនឹងពួកម៉ាក់របស់និស្សិតមួយទៀតនិយាយរួមទៅគឺមិត្តស៊ីម្ដាយមិត្តអីចឹងណាចាំដល់តែសាច់រឿងទៅជាយ៉ាងណាចឹងមកខាត់ទៅយូរមកតាមដានការសង្ខេបរឿងខ្លីរបស់ខ្ញុំទាំងអស់គ្នាក៏ប៉ុន្តែមុននឹងជូ Let's go ចាំដល់សាច់រឿងមកយើងក៏បានឃើញបរិសុទ្ធសង្ហាពីរនាក់ដែលបរិសុទ្ធទី1ដែលពាក់អាវសមានឈ្មោះថាជុងហើយបរិសុទ្ធម្នាក់ទៀតមានឈ្មោះថាហាប់ដែលបរិសុទ្ធជុងគឺមកផ្ទះរបស់បរិសុទ្ធហាប់ដើម្បីធ្វើការងារក្រុមអីចឹងណាព្រោះថាពួកគេគឺរៀនខាងផ្នែកវិស្វករសំណង់ដូចតែពេលបរិសុទ្ធហាប់បើកទ្វារអូនជុងចូលនៅក្នុងផ្ទះរបស់ខ្លួនហើយហ្នឹងក៏បានឃើញនារីដ៏ស្អាតនេះបានឈរចាំទទួលពួកគេទាំងពីរនាក់តែម្ដងនារីអ្នកហ្នឹងបើមិនប្រាប់ក៏យើងដឹងដែរថាគឺជាម្ដាយរបស់អូនហាប់តែមើលទៅរូបរាងរបស់នាងគឺមើលទៅស៊ីខ្លាំងមែនទែនជាពិសេសគឺផ្លែប៉ោមហ្នឹងឯងតែធ្វើឲ្យអូនជុងទៅពេលដែលកលេចឃើញនំប៉ាវរបស់ម្ដាយអូនហាប់មើលទៅដូចជាអៀនខ្លាំងមែនទែនមិនហ៊ានកលេចមើលចោលនោះទេបាទអូនជុងក៏បាននិយាយប្រាប់ទៅម្ដាយអូនហាប់ថាគឺគាត់មកហ្នឹងគឺដើម្បីធ្វើការងារក្រុមដើម្បីបញ្ចប់ឆ្នាំសិក្សាជាមួយអូនហាប់អីចឹងណាម្ដាយរបស់អូនហាប់ក៏បាននិយាយច្រើនក៏បានថាអត់អីជាប់ធ្វើការធ្វើទៅចូលទៅកាន់បន្ទប់របស់អូនហាប់ទៅធ្វើការកន្លែងស្ងាត់អីចឹងណាហើយអូនហាប់ក៏បាននាំអូនជុងទៅកាន់បន្ទប់របស់គេទៅតាមមកជួបតបយើងក៏បានឃើញថាអូនជុងក៏បានសុំទៅកាន់ម្ដាយរបស់ខ្លួនក្នុងការទៅស្នាក់នៅផ្ទះអូនហាប់រយៈពេលមួយសប្តាហ៍ដើម្បីសរសេរសៀវភៅបញ្ចប់ការសិក្សារបស់ខ្លួនហើយម្ដាយអូនជុងនៅពេលដែលបានឮសូរថាការងារហ្នឹងវាសំខាន់សម្រាប់កូនអីចឹងណាចឹងហើយម្ដាយរបស់អូនជុងក៏បានអនុញ្ញាតឲ្យអូនជុងទៅស្នាក់នៅផ្ទះអូនហាប់រយៈពេលមួយសប្តាហ៍ទៅដើម្បីមកធ្វើការងារបញ្ចប់អីចឹងណាតទៅពេលអូនជុងបានសុំម្ដាយរួចរាល់ក៏បានដើរទៅសាលាក៏បានជួបជាមួយអូនហាប់ក៏បាននិយាយប្រាប់អូនហាប់ថាគាត់ហ្នឹងគឺបានសុំម្ដាយរបស់ខ្លួនបានរួចរាល់ហើយចឹងអូនហាប់ក៏និយាយថាអត់អីចឹងចាំអញជូនឯងទៅកាន់ផ្ទះអញមុនអីចឹងព្រោះអញគឺមានការរវល់ជាប់ទៅកាន់កន្លែងមួយផ្សេងទៀតរយៈពេលប្រហែលជា2 3ថ្ងៃអញ្ចឹងណាចឹងថាពួកម៉ែឯងនៅផ្ទះឯងជាមួយនឹងម៉ាក់ឯងសិនទៅឯងជាប់ទៅនឹងធ្វើការងារឯងទៅហើយទេឯងត្រឡប់មកវិញតែអូនជុងដល់ពេលដែលបានឮសូរចឹងក៏មិនបានគិតអីច្រើនដែរព្រោះថាពួកម៉ាក់រវល់ហើយអញ្ចឹងក៏បានយកព្រមទៅព្រោះថាខ្លួននៅតែឯងក៏ធ្វើការងារតែឯងតិចទៅដល់ពេលដែលពួកម៉ាក់មកវិញចាប់ដើមធ្វើសម្រុកអីចឹងណាចាំមកជួបតបនៅផ្ទះអូនហាប់យើងក៏បានឃើញថាអូនជុងគឺបានទៅដល់ផ្ទះអូនហាប់បាត់ទៅហើយយើងក៏បានឃើញថាអូនជុងគឺកំពុងតែឆុងកាហ្វេដើរចេញពីចង្កានបាយអញ្ចឹងក្នុងឡុងពេលហ្នឹងផងដែរអូនជុងក៏បានឮសូរសំឡេងអីម្យ៉ាងចេញពីបន្ទប់ទឹកអូនជុងក៏បានដើរទៅមើលក៏បានឃើញថាម្ដាយបងអូនហាប់គឺកំពុងតែជួសជុលរ៉ូម៉ាណេទឹកអីចឹងណាតែយើងមើលសកម្មភាពជាងជួសជុលរ៉ូម៉ាណេទឹកមើលទៅមិនដឹងថាសម្ដែងមើលក៏ជួសជុលមែនតើនោះទេដែលមិនគ្រាន់តែឃើញសកម្មភាពក៏ក្តៅខ្លួនមុនបាត់ទៅហើយថាអូនជុងគឺជាក្មេងល្អអញ្ចឹងក៏បានសួរទៅកាន់ម្ដាយបងអូនហាប់ថាមីងខ្ញុំ